ស្ទេនអ្នកគឺជារបៀបล็อกណូតនៅលើ iPhone របស់អ្នកដំបូងចុចទៅកាន់ណូតដែលអ្នកចង់ล็อกបន្ទាប់មកចុចមើលប៊ូតុងនៅផ្នែកខាងលើបន្ទាប់មកទៀតចុចនៅលើពាក្យថា ล็อก ហើយ set ជាមួយនឹង password របស់អ្នករួចរាល់ចុចប៊ូតុង ล็อกនៅផ្នែកខាងលើជាការស្រេចហើយដើម្បីមើលណូតដែលអ្នកបាន ล็อก សូមចុចនៅលើ Visual Note បន្ទាប់មកសូមធ្វើការវាយបញ្ចូលជាមួយនឹង password របស់អ្នកឬក៏អាចប្រើជាមួយ Face ID ឬក៏ Touch ID